បាទសូមគោរពជំរាបសួរបាទពុកម៉ែមីមីទាំងអស់គ្នាវិលមកជួបគ្នាសាជាថ្មីបាទជាមួយនឹងវីដេអូតម្រុយឆ្នោតយួនថ្មីយួនចាស់បាទសម្រាប់ថ្ងៃទី17ខែធ្នូឆ្នាំ2025នេះបាទតម្រុយឆ្នោតយួនបាទសម្រាប់លេខតូចបាទក៏យើងមាននៅតម្រុយលេខល្អល្អបាទសម្រាប់ចែកជូនទៅកាន់បងប្អូនដែលនិយមលេងទាំងអស់គ្នាជាពិសេសបងប្អូនដែលនិយមចាក់ជារៀងរាល់ថ្ងៃគឺយើងនឹងទទួលបាននៅលាភសំណាងសម្រាប់ថ្ងៃនេះចឹងបងប្អូនកុំភ្លេចបាទជួយចុច follow page ចុច share ដើម្បីបងប្អូនថ្មីៗបានទទួលនៅវីដេអូនេះទាំងអស់គ្នាចឹងហើយបងប្អូនកុំភ្លេចមួយទៀតគឺ comment 159ដើម្បីបងប្អូននឹងទទួលបាននូវលាភសំណាងបាទត្រូវឆ្នោតបាទសម្រាប់ថ្ងៃទី17នេះតែម្ដងបាទអញ្ចឹងសម្រាប់ម៉ោង10កន្លះពេលព្រឹកសម្រាប់ឆ្នោតយួនថ្មីគឺបងប្អូនពុកម៉ែមីមីទាំងអស់គ្នាបាទសូមលេងខ្ទង់0និងខ្ទង់7បាទបាទចំពោះខ្ទង់0យើងបូក0204បាទត្រេ A B C D បាទហើយចំណែកខ្ទង់7គឺយើងយក74 75សម្រាប់ម៉ោង1កន្លះបាទគឺជារៀងរាល់ថ្ងៃគឺខ្ញុំបាទតែងតែធ្វើការផ្ដល់ជូននៅលេខ VIP បាទសម្រាប់បងប្អូនយកទៅធ្វើការផ្សងសំណាងអញ្ចឹងសម្រាប់ថ្ងៃនេះក៏ដូចម្សិលមិញបងប្អូនដែលចង់បានលេខពិសេសបាទគឺខ្ញុំបាទនឹងចែកជូនដោយបងប្អូនគ្រាន់តែធ្វើការ chat ចូល page ឬក៏ chat ចូលប្រអប់សារទៅគឺបងប្អូននឹងទទួលបានលេខតូច2គ្រាប់លេខ4ប៉ុស្តិ៍សេវាត្រឹមតែ50000រៀលទេបាទហើយសូមបញ្ជាក់មួយទៀតគឺឆ្នោតចិញ្ចំទៅយកសេវាតាមក្រោយសម្រាប់ម៉ោង4កន្លះឆ្នោតយន្តចាស់ក៏ដូចគ្នាបានផ្សំឲ្យយើងបានចូលកប់កប់តែម្ដងសម្រាប់ម៉ោង4កន្លះនេះអញ្ចឹងបងប្អូនដែលចង់បានបងប្អូនអាចធ្វើការ chat មកយកបានបាទទាំងអស់គ្នាបាទសម្រាប់ម៉ោង6កន្លះឆ្នោតយួនចាស់បាទបងប្អូនសូមលេងខ្ទង់6និងខ្ទង់7បាទសម្រាប់ខ្ទង់6យើងយក67 68បុក A B C D បាទហើយចំណែកខ្ទង់7គឺយើងយក71 72បាទអញ្ចឹងសម្រាប់ថ្ងៃនេះខ្ញុំបាទក៏មានតែប៉ុណ្ណឹងក៏សូមអរគុណជូនពរសំណាងល្អទាំងអស់គ្នាបាទសូមគោរព